ចាសសូមគោរពជម្រាបសួរអងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងចែងថាភ្នាក់ផ្អើលជាមួយនឹងយូរីនិង BMO ដឹកដៃគ្នាទៅលេងស្ទីលជប៉ុនឡើងផ្លាច់ភ្នែកចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសតារាចម្រៀងចាសផលិតកម្ម Sunday Yuri និង BMO ចាសដែលជាដៃគូចម្រៀងច្រៀងរួមគ្នាបានតំតែងខ្លួនបែបស្ទីលជប៉ុនចាយ៉ាងស្រស់ស្អាតផ្លាច់ភ្នែកដល់ថ្នាក់ fan fan មើលមិនចង់ស្គាល់ចាឆ្លើយតបចំពោះការលេងស្ទីលនេះដែរ Yuri បានឲ្យដឹងថានាងនឹងបិចានឹង M ចានឹង MBO ចាស្លៀកសំលៀកបំពាក់ជប៉ុនព្រោះចង់លេងកំសាន្តអារម្មណ៍ខណៈពេលចុះថត MV បាត់ចម្រៀង Arigato ចាជាបាត់ញាក់កន្ត្រាក់សបាយសបាយរបស់ខ្លួនចាប់បាត់ថ្មី Arigato ជាភាសាជប៉ុននឹងការតបតែងខ្លួនផ្លាយតាមបែបជនជាតិជប៉ុន Yuri និងចាប់ BMO มันបានសម្ដែងដោយខ្លួនឯងចាប់มันបានសម្ដែងឡើងដោយខ្លួនឯងឡើយគឺតារា Facebook ផេកទី3ក្នុងក្រុមប៉ៃប៉ៃឌីសម្ដែងទាំងអស់ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា